អូពុតចោះចាមែនតើចំពោះកីឡាករប៉ាក់ប្រាវបាទកីឡាករប៉ាក់ប្រាវគឺជាកីឡាករដែលវាយមិនដាច់ចាញ់ដោយសារតែប៉ាក់ប្រាវគឺមានបទពិសោធន៍ច្រើនមែនតើបទពិសោធន៍រាប់កឆេចំពោះការវាយតែម្ដងបាទការវាយបុកណាតើតើមានបទពិសោធន៍បានវាយបានល្អចោះរឿងស្នេហាវិញមានបទពិសោធន៍ច្រើនពិតជាល្អមែនហ៎អញ្ចឹងយុវវ័យគួរមានស្នេហាមុនពេលរៀបការដែរអត់នេះជាវិធានបទដែលលើក9តាមវិទ្យុនឹងធ្វើការផ្សាយផ្ទាល់នៅថ្ងៃសៅរ៍ទី23ខែមិថុនានេះវេលាម៉ោង12ថ្ងៃត្រង់តាមរយៈវិទ្យុ FM 103 MHz ខ្ញុំឡើយអ្នកឡើយឡើយ9